វត្តមានក ਲਾ កករជើងខាងគុនខ្មែរ២រូបក្នុងលេខវត្តមាននៅក្នុងព្រឹត្តិការណ៍គុនខ្មែរថ្មីមួយរបស់ស្ថានីយ៍ទូរទស្សន៍ថោនដែលបងប្អូនស្គាល់ថា The Rise of Avatar គុនខ្មែរហើយក ਲਾ កករដំរីភ្លុកពិឃាតផោសុភ័ណ្ឌនឹងត្រូវបានប្រកាសជាផ្លើការខ្លៃទៅជាក ਲਾ កករដែលត្រូវប្រគត់លឺសងវិន The Rise of Avatar គុនខ្មែរនេះផោសុភ័ណ្ឌជាអ្នកប្រដាល់ដែលមានបတ်ពិសោធន៍ចុកចំទាំងទៅលើការប្រកួតប្រដាសកលនិងគុនខ្មែរ ហើយកាលាគော့ផោសភ័នបានខ្ល័យទៅជាបក្ខពិភពដល់លេខធ្លោរបស់កម្ពុជាដំបងគេដែលដណ្ដើមបានខ្សែក្រវ៉ាត់កម្រិតពិភពលោក IPCC គុណខ្មែរប្រភេទទំងន់63គីឡូក្រាម500ហើយដែលរៀបចំដោយស្ថានីយ៍ទរទួលថោនជាមួយនឹងជ័យជំនះនេះបានជំរុញឲ្យផោសភ័នហ៊ានដាក់កោដៅទៅកាន់តែធំគឺឈានទៅដល់ការទៅរកការបង្កើតនៅស្នាដៃកាន់តែធំសម្រាប់គុណខ្មែរនៅក្រៅប្រទេស វេលាម៉មែនជាលើកដំបូងនោះទេដែលផលសុភ័ណ្ឌដដាមបានខ្សែក្រវាត់សម្រាប់ការប្រឡងនៅក្នុងវិស័យកីឡាប្រដាគុណខ្មែរព្រោះថាការព្យាយាមជំនះឧបសគ្គនិងលំបាករាប់មិនអស់ដោយប្រើកញើសឈាមស្រស់នៅលើសង្វៀនអស់រយៈពេលជាង13ឆ្នាំមកនេះសុភ័ណ្ឌដដាមបានខ្សែក្រវាត់ចំនួន4ហើយលោកគេក៏បានឈ្នះមេដាយមាសពីការប្រកួតជើងឯកថ្នាក់ជាតិសឹងរាប់ភ្លេចផងដែរក្រុមលេខមុខមើលកីឡាករសក្តិធិវិញម្ដង ក៏មិនធម្មតាដែរជាអ្នកប្រយុទ្ធគុណខ្មែរមកពីខេត្តបន្ទាយមានជ័យឈ្មោះថាសុកធីដែលបងប្អូនស្គាល់ថាកាកាធីគឺជាកីឡាករដែលប្រកួតកម្រិតអន្តរជាតិលឺប្រភេទទម្ងន់60គីឡូក្រាមហើយក៏ជាកីឡាករមួយរូបធ្លាប់បានផ្តួលគូប្រកួតដែលជាកីឡាករអន្តរជាតិចរើនរອບមិនអស់មកហើយហើយក៏ជាកីឡាករវ័យក្មេងមួយរូបដែលចាត់កដៅវាយសំរុកទៅលឺដៃគូប្រកួតមិនរីថយនិងញុយញើតឡើយជារឿយរឿយគេបានប្រើកណ្ដាប់ដៃរបស់ គេវាវិញសន្ធប់ទៅលើគូប្រកួតມັນឲ្យក្រោកតដៃរួចឡើយប្រវត្តិរបស់កីឡាករជើងខ្លាំងរូបនេះធ្លាប់ប្រកបអាជីពប្រដាល់នៅលើសងវៀនក្នុងទឹកដីថៃអស់រយៈពេលជិត10ឆ្នាំមកហើយដែរបន្ទាប់មកសុកធីកង្វល់ត្រឡប់មកកម្ពុជាដែរជាទឹកដីកំណត់របស់ខ្លួនវិញហើយកីឡាករដែលមានរหัสអាណានិមមនុស្សឈើនេះតែងតែឆក់យកបេះដូងអ្នកគាំទ្រគ្រប់កាលប្រកួតរបស់គេនៅលើសងវៀនលំដាប់អន្តរជាតិ ព្រឹត្តិការណ៍ការប្រកួតដរៃសពអវតាកុនខ្មែរនឹងប្រព្រឹត្តទៅនៅថ្ងៃទី22តុលាឆ្នាំ2023ចាប់ពីវេលាម៉ោង11ព្រឹកតទៅនៅស្ថានីយ៍ទូរទស្សន៍ថោនដែលមានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ TownfullHDTV និងលើ Facebook Page TownfullHDTV Townspot Champion Energy Drink Cambodia ផងដែរ